អាយដាមខួនសវណ្ណបានឧបត្ថម្ភអ្នកដែលជីកកង់ដង្ហែគណៈបកប្រជាជនកម្ពុជានិងចូលរួមបរិច្ចាគដល់សង្កាត់ឫស្សីកែវនៅថាវិការសរុប 60 មើលរៀលក្នុងពេលតែមួយព័ត៌មាននេះឧបត្ថម្ភដោយជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមហ៊ុនថ្នាំលាបតេយូស៊ីយើងខ្ញុំសូមណែនាំថ្នាំលាបដែលមានគុណភាពខ្ពស់មិនងាយហើរពណ៌ជាប់បានយូរនិងជាបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីនោះគឺផលិតផលថ្នាំលាបម៉ាកយូស៊ី ដូច្នេះសម្រាប់លោកអ្នកដែលមានចំណាប់អារម្មណ៍ឬចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0653 750 550 0653 750 550 កាលពីម្សិលមិញនេះថ្ងៃទី24ខែឧសភាឆ្នាំ2022អាយដាមខួនសវណ្ណទីប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជធិបតីកតេឧទ្ទេសៈបណ្ឌិតទេពួងសម្ដេចព្រះមហាសង្ឃរាជនិងជាទីប្រឹក្សាគណៈសង្ឃនាយកគណៈមហានិកាយនៃព្រះជាណាចក្រកម្ពុជាបានចុះផ្ទាល់ទៅដល់ផ្ទះប្អូនប្រុសដែលជិះកង់ហែគណៈបកប្រជាជនកម្ពុជាដើម្បីឧបត្ថម្ភផ្ទាល់ដៃជាមួយម្ដាយរស់នៅដល់កំសត់ផ្ទះ 5 ម៉ែត្របួនជ្រុងដែលស្ថិតនៅសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញសូមបញ្ជាក់ផងដែរថាអាយដាមខួនសវណ្ណមានទឹកចិត្តបែបមនុស្សធម៌នេះបន្ទាប់ពីឃើញសម្ដេចតេជោហ៊ុនសែនបានបង្ហោះរូប 3 សន្លឹកដែលគួរឲ្យចាប់អារម្មណ៍តាមបណ្ដាញសង្គមFacebook ពីយុវជនមួយរូបជីកង់បង្ហាញទឹកមុខញញឹមចូលរួមយុទ្ធនាការឃោសនាបោះឆ្នោតក្នុងនោះសម្ដេចតេជោបានបញ្ជាក់ក្នុងខ្លឹមសារទាំងស្រុងថាកូនប្រុសទួគូនក្រទ្រព្យសម្បត្តិតែទឹកចិត្តកូនមិនក្រទេទឹកមុខកូនពោពេញដោយស្នាមញញឹមបង្ហាញថាគណៈបកប្រជាជនជារបស់ប្រជាជនហើយក៏ជារបស់កូនដែរដែលកូនត្រូវចូលរួមការពារដើម្បីពុះប្រហែតសន្តិភាពនិងការអភិវឌ្ឍជាចុងក្រោយក្នុងនាមប្រជាពលរដ្ឋខ្មែរដូចគ្នាជ្រកក្រោមមកលុបសន្តិ
nhóm sống này nóng tham liếp đầy miền quân phía của bố mình nghỉ hào bố cho bàn dũ nâng chiếc bởi chai vị trí trong cửa bằng ốc rộng bộ bà tây mạng lê dì nụ cứ bà tập hóa tham liếp mãi dấu xì ốc các bì xe ốc các bì xe trong hôn tham liếp dấu xí bởi chai vị trí trong cửa bằng ốc rộng bộ bà tây mạng lê dì công bông tựa cả bằng tháng đầm nàng chai trái bởi chăm đầm bọn tì trang tiệt. Đến chân này xâm lập lúc nét đầy mình chùm nạp bà rõm rồi chọc đất bọn mình mật thái mà ác tùm nẹ tùm nông tạm rồi dạy lệ tư rưu sáp. Sống học sập rạm bấy, rạm pi rồi hà sấp, rạm rồi hát sập rạm. Sống cả sập rạm bấy, rạm pi rồi hà sấp, rạm rồi hát sập rạm. Sống chật sập rạm bấy, rạm pi rồi hà sấp, rạm rồi hát sập rạm. Telegram, sống chật sập rạm pi, chật sập rạm muối, kare pram. Sống đọc, cài sấp, cài sập rạm muối, xài sấp rạm muối. Facebook page Yoshi Cambodia. Rồi lúc này anh tụng nghệ tâm nông ta mình đã xa khá để nơi chất kê hạ thàn lục nét bông phần. Cảm ơn tham nghiệp tè Yoshi. Có nụ phía khu phố đâm lại xóm rùm.